ពលីវិមានរដ្ឋសភាអាមេរិកបាននិយាយនៅថ្ងៃពុធនេះថាខ្លួនបានដឹងអំពីផែនការដែលក្រុមជីវពលដោយដឹកនាំដោយទ្រឹស្ដីខុបខិតមួយដែលបង្ហាញថាអតីតប្រធានាធិបតីដូណាល់ត្រាំនិងវិលចូលកាន់តំណែងវិញនៅថ្ងៃទី4ខែមីនា ពលីវិមានរដ្ឋសភាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួនបានទទួលការស៊ើបការណ៍អំពីផែនការដែលបានគ្រោងទុកដោយក្រុមជីវពលដោយបានកំណត់អត្តសញ្ញាណហើយបានធ្វើឲ្យប្រសើរឡើងនៅសន្តិសុខដ៏សំខាន់ដល់វិមានរដ្ឋសភានិងការចាប់ផ្ដើមនៅដើមសប្តាហ៍នេះសេចក្តីថ្លែងការណ៍បាននិយាយទៀតថាការធ្វើឲ្យប្រសើរឡើងនៅសន្តិសុខរួមមានការបង្កើនរចនាសម្ព័ន្ធរូបវន្តនិងការបង្កើនកម្លាំងពលកម្មដើម្បីធានាការការពារសាធារណៈនិងមន្ត្រ
ណាមួយដោយវិមានរដ្ឋសភាសេចក្តីថ្លែងការណ៍បាននិយាយបន្ថែមថាយើងកំពុងយកចិត្តទុកដាក់លើការស៊ើបការណ៍សម្ងាត់ដោយសារតែលក្ខណៈស៊ើបការណ៍នៃព័ត៌មាននេះយើងមិនអាចផ្តល់ព័ត៌មានលម្អិតបន្ថែមទៀតបានទេនៅពេលនេះអ្នកត្រួតស្ដីខុបខិតឃ្យូអានាន់ក្លាបបាននិយាយថាត្រាំនឹងត្រូវបានវិលត្រឡប់មកកាន់តំណែងនៅថ្ងៃទី4ខែមីនាពីព្រោះថ្ងៃនោះគឺជាថ្ងៃដំបូងសម្រាប់ប្រធានាធិបតីរហូតដល់ឆ្នាំ1993នៅពេលដែលត្រូវបានគេផ្លាស់ប្តូរមកថ្ងៃទី20ខែមករាវិញនៅក្នុងអំឡុងសវនកម្មប្រសិទ្ធិនៅថ្ងៃពុធលោកស្រីមីលីសាស្មីឡូវ៉ាប្រធានស៊ើបការណ៍ស្ដីទីនៃនាយកដ្ឋានសន្តិសុខមេតិភូមិដែលហៅកាត់ថា DHS បានបញ្ជាក់ប្រាប់អ្នកតាក់តែងច្បាប់ថា DHS និងការិយាល័យស៊ើបអង្កេតសហព័ន្ធដែលហៅកាត់ថា FBI បានចេញប្រតិបត្តិស៊ើបការណ៍រួមគ្នាមួយអំពីក្រុមជ្រុលនិយមពិភាក្សានៅថ្ងៃទី4ខែមីនានិងថ្ងៃទី6ខែមីនានេះសន្តិសុខត្រូវបានរដ្ឋបတ်ជុំវិញវិមានរដ្ឋសភាចាប់តាំងពីកពកម្មកាលពីថ្ងៃទី6ខែមករាដោយរំខានដល់ការរួបសញ្ញលឹកឆ្នោតរបស់សភានៃជ័យជំនះរបស់ប្រធានាធិបតីលោកโจ Biden លោក Christopher Wray នាយក FBI បាននិយាយកាលពីថ្ងៃអង្គារនេះផងដែរថាទីភ្នាក់ងារអនុវត្តច្បាប់ចាត់ថ្នាក់កពកម្មនៅវិមានរដ្ឋសភាដោយអ្នកក្រុមគ្រប់គ្រងលោកត្រាំថាជាអំពើភេរវកម្មនៅក្នុងស្រុក